ពេញករណីថ្មីថ្មីនេះគឺមានការវែកញែកជាខ្លាំងរវាងអ្នកទិញឆ្កែហើយនិងអ្នកលក់ឆ្កែអ្នកលក់ឆ្កែមិនមានទំនួលខុសត្រូវអ្នកទិញឆ្កែទិញបានឆ្កែដែលឈឺយកមកត្រូវព្យាបាលដោះដូរវិញមិនបានព្យាបាលអស់លុយច្រើនអ្វីដែលយើងអាចជួយបាននៅបូយតាបងបងអាចជ្រើសរើសពូជឆ្កែដែលស្រឡាញ់ដែលចង់ទិញតាមអ៊ីនធឺណិតសិនជ្រើសរូបភាពតាមអ៊ីនធឺណិតថាមួយណាដែលយើងស្រឡាញ់បន្តមកទៀតបងអាច chat មកសួរតាម Telegram ឬក៏ call មកសួរខាងបូរីតាបានបូរីតានឹងផ្ដល់ជាយោបល់យ៉ាងល្អដើម្បីបងទទួលបានកូនឆ្កែដែលល្អកូនឆ្កែដែលមានសុខភាពល្អក៏ដូចជាថែទាំក្រោយពេលទិញឲ្យគាត់មានសុខភាពល្អពីទូទៅណាអ្វីដែលខ្ញុំធ្លាប់ជួបម្ចាស់សត្វដែលគាត់ស្រឡាញ់កូនឆ្កែគាត់អត់ដែលមានបទពិសោធន៍ទេគាត់ស្រាប់តែឃើញរូបភាពកូនឆ្កែខ្ជុបខ្ជុបគាត់ទៅដល់ pet shop ទិញតែម្ដងឃើញទិញហើយយើងនៅ pet shop ជាទូទៅគេយកកូនឆ្កែណាដែលមានសុខភាពល្អរត់លេងអីមើលទៅខ្ជូតដាក់លក់អីមកផ្ទះទៀតបញ្ហាគឺពេលខ្លះអត់បានចាប់អារម្មណ៍ថាតើឆ្កែហ្នឹងចំណីអីគេដោយសារតែអតិពលស្រឡាញ់ខ្លាំងមួយថ្ងៃដាក់ចំណី3 4ប្រភេទ3 4មុខចំណីផងសាច់ផងទៅដោះគោដោះពេកធ្វើឲ្យគាត់កាពះពោះវៀនគាត់អត់ល្អប៉ះពាល់នឹងចំណីអាហារដែលដូរអញ្ចឹងវាមានរឿងបន្តបន្ទាប់បន្តបន្ទាប់រហូតដល់ពេលខ្លះឆ្លងជំងឺជាពិសេសគឺជំងឺរាកឈាមយើងឃើញជួបច្រើនជាងគេហើយជំងឺទី2គឺជំងឺ distemper លាកស្រោមពោះជួបច្រើនអាចតាក់ទងមកបូឌីតាបានបូឌីតានឹងផ្ដល់ជាយោបល់ល្អល្អសម្រាប់ម្ចាស់សត្វដែលមិនទាន់មានបទពិសោធន៍ក្នុងការទិញកូនឆ្កែថ្មីចូលផ្ទះ។